គេពេលណាគេនិយាយពីរឿងថ្មីគេឲ្យមានពៀវរៈលោកនិយាយរឿងស្វាយមេត្តាធ្វើបុណ្យប្រឡែងសัตว์ស្វាយមេត្តាចិត្តតិចអឺលើកលែងទុះឈប់យកទុះបីឲ្យអភ័យស្វាយមេត្តាទៅអានឹងចប់ពៀវរៈណាមិនមែនលោកថាចឹងខុសទេក៏មិនមែនពុទ្ធសាសនាសំដែងណាខុសដែរតែមើលស្មារតីយល់ហេតុផលប៉ុន្តែលើឧទាហរណ៍មួយសិនលើឧទាហរណ៍ផ្ទាស់ឧទាហរណ៍ដូចចៅក្នុងស្រុកចឹងណាទោះបីតែញោមទាំងអស់គ្នា26នាក់ហ្នឹងអត់ដេកអត់ពូនទេអង្គុយទៅផ្សាយមេត្តាផ្សាយមេត្តាវារងថ្ងៃចិត្តល្អបរិសុទ្ធធ្វើបុណ្យទៅឲ្យរៀបដេកផ្សាយមេត្តាដល់ចៅណាប៉ុន្តែចៅជួបប្រកបរឿងនេះអត់ទេអ្នកដែលចង់ទៅជួចយើងពីបរទេសអញ្ចឹងអានឹងអាចងពីហ្នឹងឯងធ្វើឲ្យសុខទៅចងហ្នឹងចងតាំងពីថ្មីដូនតាមកដូនតាយើងហ្នឹងដោយសារគាត់ផ្សាយមេត្តាពីគេចងពីគាត់រហូតដល់ចេះដាច់ពូជអស់ហើយនៅតែផ្សាយមេត្តាអញ្ចឹងឯងនៅជាចងរហូតសួរមិនក៏ការផ្សាយមេត្តានោះមិនចប់ពីវារីទៅអាក្បែរឯងហ្នឹងចងពីឯងជប់ទាំងទាំងមុខទាំងក្រោយថាការរំលត់ពីវារីវាមិនមែនការចេញពីយើងផ្សាយមេត្តាអញ្ចឹងទេអាការផ្សាយមេត្តាហ្នឹងគ្រាន់តែជាវិធីមួយជួយបន្ធូរបន្ថយផ្លូវចិត្តរបស់អ្នកម្ខាងទៀតដែលកំពុងតែឆេះឈួលហ្នឹងឲ្យវាទ្រោមចុះវិញហើយក៏កើតឡើងមានប្រសិទ្ធភាពចំពោះឋានៈចំពោះបុគ្គលនិងកលៈទេសៈខ្លះប៉ុណ្ណោះព្រោះថាបើមនុស្សពីរអ្នកឈ្លោះគ្នាហ្នឹងប្រភពរបស់វាកើតចេញពីគម្រោងផ្លូវចិត្តដូច្នេះការចូលទៅដោះស្រាយផ្លូវចិត្តវាមានចំណែកនៃការផ្សាយមេត្តាចិត្តហ្នឹងចូលទៅបើមកខាងទៀតមិនប្រកាន់ទោសចេះតែឲ្យអភ័យមកវាធ្វើឲ្យមកខាងទៀតក៏ទ្រោមយ៉ាងដែរព្រោះមកដឹងទៅប្រឹងរកអីបើគេត្រជាក់ឯងទៅហើយណាគេល្អអញត្រជាក់អញមានមេត្តាអញហើយដឹងទៅប្រឹងទៅអីទៅរករឿងគេដល់ឯងហ្នឹងក៏ចប់បាត់ទៅរបៀបចាំប៉ុន្តែសូមញោមពុទ្ធសាសនិកខ្មែរជាពិសេសលោកខ្មែរយាយខ្មែរយើងហ្នឹងអង្គច្រឡំថាដើម្បីរំលត់គ្រោះសពថ្ងៃបានគ្រោះរបស់ប្រទេសគ្រោះរបស់សង្គមបានគ្រោះដែលជួបរងថ្ងៃនឹងបានតាមរយៈសាយមេត្តាមិនទេផ្សាយណាស់ងាប់ណាស់ហើយតែកុំធ្វើអីនឹងគួយតែផ្សាយទៅបើពលនេះរៀនធោះឲ្យផ្សាយតែមេត្តាទៅមិនបាច់ព័ត៌ឬសង្គមទេណាត្រៀមតែងាប់ទៅគេនោះផ្សាយបានទេណាព្រោះវាត្រូវផ្លូវអស់ឥឡូវថ្មនិយាយនឹងតែប្រាប់ទីដំណោះស្រាយទេឥឡូវប្រាប់ដំណោះស្រាយត្រុសក៏ពេកកតកដើម្បីរំលត់ពេលវេលាបានត្រូវអនុវត្តគោលការណ៍5ជាក់ស្ដែងធ្វើបាន5នឹងជាក់ស្ដែងយំទី1អានេះការអនុវត្តជាក់ស្ដែងណាអ្នកណាធ្វើក៏ធ្វើមិនដឹងទេទី1លោកបំបត្តិអង្គចូលរួមគ្រប់គ្រងចិញ្ចឹមលើដង្កើនោះក្រក់លោកញុំបលែងពោះវែកអញ្ចឹងណាញុំចាំពោះវែកបលែងពោះវែកអាណិតណាពោះវែកមានអីស្រីមើលខែមើលធូនវាចិញ្ចឹមយកចិត្តទុកដាក់ដល់ពេលញុំបលែងទៅញ៉ៃលេងដល់ពេលវាធំឡើងនឹកគុណញុំហេអ្នកនេះគ្រប់ចាំអញតាទៅរកម្ចាស់ដើមខ្លួនពួកតាត់នឹងវាចាំមុខចាំខ្លួនម្ចាស់វាញ៉ាំញុំចាំវាមិនរកញុំហ្នឹងហើយដូចតែខ្មែរយើងវាដើមចាំយូនហ្នឹងដល់ពេលឯងចិត្តចាំវាចាំមើលបាច់តាយើងបាច់តាទេនោះអាហ្នឹងវត្តសាសទុំនិយាយតិចទៅមានទុបពេទេអានឹងរឿងពិតបើកូនខ្មែរមិនដឹងឲ្យនរណាដឹងព្រះអង្គជួយពេកថាព្រះអង្គចិត្តល្អធ្វើបន់ក៏មិនដឹងឬក៏ជាយុទ្ធសាស្ត្ររបស់ព្រះអង្គឆ្កាដៃឆ្កាជើងក្នុងវីដេអូមួយខ្ញុំបានមើលព្រះអង្គនិយាយជាមួយត្រៃត្រៃរបស់គេកូនខ្មែរកូនខ្មែរជឿអើទៅតែយើងជួយគេគេក៏ដឹងគុណយើងដែរគេនឹងជួយយើងវិញហើយបាទចឹងណាប្រសាផែផលតែចឹងហើយក៏ប្រាប់ថាអាមេរិកនៅឆ្ងាយយើងពឹងពាក់វាល្អមួយវាអីវាជួយយើងមិនទាន់ទេអាកន្លែងយើងនេះបានពឹងពាក់បាន
យើងអង្គចង់ប្រាប់ថាយើងចាប់គុំនេះទៅចាប់ជួនទៅជួយទៅឲ្យគេគ្រប់គ្រងនេះទៅពេលគេគ្រប់គ្រងនេះបានទៅហើយគេក៏ដឹងគុណយើងហើយព្រះអង្គគិតអញ្ចឹងថាបំរងល្អទៅចុះនេះមិនមែនអាត្មាជឿថាណាលោកណាគុណចាស់អង្គណាអីបានស្ដាប់បានអានបានរៀនត្រង់កន្លែងហ្នឹងគាត់ថាឯងជឿថាទៀតបងថាអញ្ចឹងប៉ុន្តែពេលយើងល្អទៅជាមួយមានឯណាឯនោះបានស្ទាប់ផងបានផ្លូវឆ្លល់ផងបានផ្លូវលំដែលដាច់ធ្វើឲ្យនោះដាច់តាធ្វើឲ្យនោះបានទីតាំងតាមតាមជាដៃដូចព្រៃវៃខាងស្មានរបស់ស្ទាប់ផងបានស្ដៀងទៀតអ្នកស្រុកអាចចិត្តល្អទៀតចាប់មន់ចាប់ទាយកឲ្យលោកអង្គរឲ្យថោកថោកឯនោះបានកម្លាំងបានពួកបានបាក់កងរួមគំរួមគ្នាបានតម្រាច់ត្រាប់តែងាកមករកឯងវិញអត់ទៅណាមានអីព្រះអង្គឆ្លេឆ្លាឆ្លេឆ្លាចាប់ពស់វិញណាដែលស្មាននិយាយលេងថាអើបើយើងអញ្ចឹងពស់វិញពស់វាចាក់ខ្លួនណាកាត់មិនវាស្គាល់មុខប្រចាស់វាតើវាធំធាត់វាមរោដឹងគុណយើងហើយមកឃើញវីដេអូញោមម្នាក់គាត់ប្រឡេងពស់ទាំងបាល់ទាំងបាល់ដល់ឃើញនិយាយលេងណាអើមកប្រឡេងពស់វិញច្បាស់ច្រើនណាតើវាធំឡើងវាដឹងគុណឯងហើយយល់មរោឯងវិញហើយមិនធ្វើម៉េចបើយើងចាំវាវាមរោយើងទី1មរោឯងសងគុណគំរតនាទី2វាធំធាត់ទៅវាជួយចេញពីគ្រោះថ្នាក់លោកជំនួសឯងដល់3វិរុទ្ធរំលត់ពីវរៈរត់គ្រោះបច្ចុប្បន្នណាញោមទី1ខ្ញុំចូលរួមជ្រោមជ្រែងលើកតម្កើងកាន់ជើងចំដោយប្រការណាមួយយកចិត្តទុកដាក់ជាមួយនឹងនោះក្រក់ឬពោះវែកខ្ញុំលើកវាបើញោមមានកូនណាមួយចេញមកខូចប្រាំងលត់វាបាននេះក៏បរៀនវាគ្រូបរៀនផងអញ្ចឹងតួនាទីរបស់គ្រូជាគ្រូអសលធម៌បំផុតគឺការទទួលខុសត្រូវលើកណ្ដាលរបស់សិស្សត្រូវតែពុតគេអត់មែនធ្វើគ្រូនិយាយតែមេរៀននេះត្រូវតែពុតតាមសិស្សទៀតបានមានភាពជាគ្រូមានគ្រូកោសលរបស់គ្រូឯណាជាគ្រូមួយដែលមិនរវល់ថាសិស្សរបស់ខ្លួនទៅជាស្អីក៏ទៅទៅដល់តែហត់មេរៀនមកអត់មានភាពជាគ្រូទេទោះបីថាសង្គមគេថាមិនថាទៅប៉ុន្តែធៀបពិតអត់មានភាពជាគ្រូទេអ្នកជាគ្រូគេត្រូវតែមានអារម្មណ៍ជាម៉ែជាឪទុំបានច្រើនក៏បានថាដែរដូច្នេះត្រូវតែហួងហែងសិស្សអញ្ញប្រក់ឬល្អណាត្រូវតែជិះអានហ្នឹងដូច្នេះមកគ្រូខ្ញុំនឹងពុទ្ធសាសនាលោកណែនាំយ៉ាខ្ញុំគិតថាអាមិននិយាយជឿតែខ្ញុំគិតថានៅពុទ្ធសាសនាលោកណែនាំថាគ្រូថាបើយើងជាគ្រូគេមានកូនសិស្សក្នុងដៃយើងអាចពុទ្ធណែនាំវាបានជាយើងអស់ដៃអស់ជើងឲ្យជាយើងណាមិនអត់ទេណាដល់ជាយើងទៅជាយើងអស់ដៃអស់ជើងហើយច្បាស់ 100% ថាពុទ្ធនៅនឹងអត់បានគឺថាសំដានវានឹងដូចនឹងមកពីណាមានតែមួយអញ្ចឹងបើរកឃើញច្បាស់ថាយ៉ងទេមិនបរៀនវាទេមិនបដល់ចំណេះវាជេសុខចិត្តឲ្យវាល្ងងាត់ទៅមកថាជាការមិនចូលរួមចាំពុះវិញអញធ្វើគ្រូអញមិនបរៀនឲ្យល្ងងទៅពូគិតខ្លីខ្លីបើឯងយំនោះក្រហើយល្ងងកើតចោលចោលលួចមន់លួចសៀនអ្នកខ្ញុំវាចេះអីវាតែបើឯងចេះតែបរៀនវាចេះទៅឡើងបណ្ឌិតអស់ទៅឲ្យសន្តាននេះស្័យវាជាចោលអស់ទៅវាទៅធ្វើស្អីវាមិនរួចទៀតវាមិនផ្លាញពីហុកនោះដូច្នេះជាការទទួលខុសត្រូវរបស់គ្រូក្នុងពុទ្ធសាសនាលោកថាបើដឹងថាមនុស្សណោះអក្រក់ទេអត់ជ្រោមជ្រែងក៏បីតែបរៀនក៏អត់ដែរខ្ញុំបាននៅក្នុងច្បាប់បព្វិខុសងបើកូនសិស្សណាមួយទូមមានបានទេលោកឲ្យបដិញ្ញចាញ់មកចូលឲ្យបរៀនទេពិខុរូបណាមួយបរៀនកូនសិស្សមួយដែលមាននិស្ស័យអក្រក់អត់មិនបានត្រូវបាត់ទៅគាត់មិនឲ្យជាគ្រូមិនឲ្យជាសិស្សលេងចង់ទៅមកមេត្តាក៏មេត្តាអស់ត្រង់ព្រះប៉ុន្តែគោលការណ៍ត្រូវតែចឹងមិនដូចយើងចឹងទេមិនដូចយើងរៀនធម៌យើងក៏ថ្ងៃហ្នឹងណាគេបរៀនទេតែមិនក៏ដោយដឹងថាល្អចឹងទៅអាល្អមានដឹងក្បាលដឹងកទុយយូយូជាការចូលរួមគាំទ្រតែចោលដល់ពេលចោលនឹងវារឿងទៅកើតគ្រោះពេញចុកទៅអង្គុយតែអង្គុយតែយំកទុយទៅទាំងថាកម្មពីរបស់ខ្លួនមកពីណាមិនក៏មិនចប់ពីវារៀមិនចប់ពីបែរជាតែចាំមានញោមចេះតែចាំពូវែកចាំញោមណាពូវែកចាតម្រៃខ្ទួយ
អញ្ចឹងឲ្យពេញផ្ទះទៅចុកបាយទៅចុកទឹកខ្សែមេតាទូទឹកឲ្យវាបន្ទាប់មកចេះតែកើតព្រោះហើមដៃហើមជើងត្រូវពឹសនេះត្រូវពឹសនោះហើយគួរតែឆ្ងល់កាលណាបានវាចប់ពីវាតែបើមិនចប់វាបើឯងចេះតែគ្រប់គ្រងវាអញ្ចឹងក្នុងការអនុវត្តតាក់ត្រៃដើម្បីរំលត់ពីវាទី1លោកជីលោកតាហ្នឹងគំរូគ្រប់គ្រងអក្រក់បើគេប្រាប់ថាក្នុងចោលទេបោកទេគំរត់ក៏បោកបាររត់រងគំចេះតែលើកហើយតែលើកទៅវាកើតព្រោះហើយក្នុងរឿងសង្គមមួយយ៉ាងក្នុងរឿងសាសនាក៏យ៉ាងដែរបើគេប្រាប់ថានេះចូលពិនិត្យមើលនោះនោះមកនោះដើម្បីបោកតែឯងណាតែឯងហ្នឹងទៅវាលើកដល់ពេលយើងទៅចប់ត្រួយណារងវិធីរំលត់គ្រោះមិនបានទៅពូនក្នុងស្រាច់ទៅងូតទៅត្រាំងទៅសុំកាក់ស្លាគេទៅពីស៊ីរដ្ឋកម្មទៅទៀតបើមិនចង់ទេដេករោនឹកទៅមិនរត់ពីបានពីនោះកាត់ទីពីប្រភពឯនោះទៀតពីនោះកាត់ទីពីលិចឯងទៅជាបាននៅកើតទៅសុំបោះស្អីមកអីចឹងទៅតើឲ្យលោកស្រោចទឹកលោកស្រោចទឹកត្រូវបានតាមរជ្ជៈមិនទៅរំលត់ពីណាគាត់ទៅខ្ញុំជិះចោលចុះតុលាការតាមរងមិនទាន់ចាប់បានទេពូនរត់នៅទៅមួយទឹកអស់ប្រហែលទៀងហើយប្រហែលគេលុបជីឈ្មោះបើប្រភពវាកើតទីនោះនោះដូចគ្នាដែរទី1កូនកាទី1យើងទាន់អនុវត្តហ្នឹងចេះតែលើកចោលមនុស្សណាខូចក្នុងសង្គមដឹងតែលើកគ្រប់ត្រូវដូចតែប្រទេសយើងពីដើមហ្នឹងដូនតាដើរខុសដាច់តាយើងអត់បត់ហ្នឹងគឺចិត្តទុកដាក់ជាមួយយួនមានណាគ្រួមកតឥឡូវហ្នឹងមកដល់ពេលឥឡូវមិនដឹងខ្លួនឯងជប់ក៏ដឹងតែណាក៏មិនទៅគៀមក្នុងតែរឿងនេះខ្ញុំមើលតាមរយៈទៅរដ្ឋាភិបាលចង់ទីប្រេកមួយយកទឹកប្រើប្រាស់ចាំដំណាំដឹកទំនិញខ្លួនឯងនោះវាដើមយើងវាដឹកឆ្លងកាត់តាមកំពង់ផែកម្ពុជាក្រោមកម្ពុជាក្រោមវាដើមវាដីយើងកាលនោះការផែនោះវាដីនោះវាជារបស់យើងយើងដឹកតាមដងដល់ពេលវាបាត់ទៅយើងឆ្លងកាត់គេចាំឲ្យដឹកអត់យកតម្លៃប្រហែលក៏បានទំនិញធ្វើត្រូវធ្វើស្រែបានហើយបើមិនទៅតាមប្រឡោះនោះគឺតាមប្រឡោះណាបើមិនចង់ឲ្យនោះអត់ទៅយើងបានអតីតយុវរដ្ឋមន្ត្រីដាក់ខ្ញុំផ្សាយគាត់ថាម៉េចបើគេអត់មកល្អគេមកដឹកដឹកបានទេណាញោមធ្វើស្រែធ្វើចំការពេញផែនដីដល់ថ្ងៃប្រមូលផលថាតើខាងនោះអរំអត់អនោះវិញវិញទៅចាំមើលខាងនោះអរំអត់អត់ដល់ពេលនោះអរំមិនល្អឯងស្ញាញ់ទៅមានទុកឲ្យស្អុយដូច្នេះជាបខំលោកទៅ200កលុក300កលុកបានអីបានតែមករស់ដល់ដល់ហើមចង្រិតឲ្យធ្វើទៀតពួកអាស្រ័យលើអរំគេដូច្នេះយើងក៏រកវិធីដោះស្រាយខ្លួនឯងទៅអ្នកខ្លះវិភាគថាអញ្ចឹងអ្នកខ្លះវិភាគថាអញ្ចឹងពួកស្រាច់តែវិភាគទៅអ្នកខ្លះថាជីកព្រៃនឹងកាត់ដីគេវាឈួតអញ្ចឹងពួកឯងចង់ឲ្យដីទៅគេអញ្ចឹងឯងជីកព្រៃឯងនាំខាត់ឯងឲ្យទាំងត្រង់ទៅបើគេចង់យកដីឯងគេយកទៅមកជ្រុងម្ដងគេយកទាំងអស់នោះលើយ៉ាងនោះអានោះដូចថាអីអាត្មាលើកអំពីរឿងការចាំពូវ័យទៅណាគឺតិធធទេបើទៅចូលសង្គមដើម្បីរំលត់ពីវារៀបានផ្ដាំលោកយាយលោកតាអត់មែនទៅពូនឹងសាច់ទេពូនឹងសាច់ហ្នឹងបានទៅលំជូនទីវត្តវិញនោះណា